បាទខ្ញុំបានសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកព័ត៌មានមួយដែលទាក់ទងនឹងឯកសារកសិកម្មបាទដែលមានចំណងជើងថាបច្ចេកទេសដាំឫស្សីយកទំពាំងបាទបាទឫស្សីគឺជាដំណាំងាយដាំងាយថែហើយឆាប់បានផលជាទំពាំងសម្រាប់បរិភោគបាទរបៀបដាំឫស្សីមានដូចខាងក្រោមនេះ1ជ្រើសយកពូជឫស្សីយើងត្រូវជ្រើសរើសយកពូជណាដែលផ្ដល់ទំពាំងធំហើយឆាប់បាទឆាប់បាទសាយគុំរហ័សដូចជាពូជឫស្សីស្រុកឫស្សីបៃតងជាដើមបាទដើមឫស្សីណាដែលមានផ្នែកល្អបាទនៅថ្នាំងជាឫស្សីដែលដាំឆាប់ដុះឬក៏ជ្រើសកាត់យកខ្នែងទំពាំងណាមួយដែលដុះរាយប៉ាយបំរុងនឹងចេញជាទំពាំងបាទដើម្បីយកទៅដាំនៅអន្លង់ផ្សេងទៀតបាទទី2មុននឹងដាំគេត្រូវជីកអន្លង់ធ្វើឲ្យបាទរសោះដីបន្តិចបាទបើដីម្ដុំនោះស្អិតពេកបាទសូមចិញ្ចាំចំបើងដាក់លាយបាទឲ្យសោះទៅប្រោះទឹកឲ្យសើមបាទឲ្យសើមទី3 ពេលដាំគេមិនបាច់ច្រឹបបាទច្រឹបឬនៅថ្នាំងឫស្សីចេញឡើយគឺទុកដើម្បីឲ្យបាទឫស្សីលាស់ខ្នែងថ្មីបន្ថែមទៀតបាទច្រើនជាងមុនទី4គេត្រូវដាំឫស្សីប្រហែល3ទឹកទៅកន្លះម៉ែត្របាទឆ្ងាយពីគ្នាបាទដាំជាកូនទំពាំងសូមលប់ដីឲ្យជិតបាទទុកចុងទំពាំងបន្តិចឲ្យផុតពីដីបាទដាំថ្នាំងសូមលប់ដីឲ្យបាត់ថ្នាំងឫស្សីប៉ុន្តែទុកចុងត្រួយខ្នែងបាទឲ្យផុតចុងពីដីបាទទី5នៅពេលឫស្សីចាប់ផ្ដើមចាក់ឫសបាទសូមឧស្សាហ៍ប្រោះទឹកយកចំបើងគ្របគល់ដើម្បីរក្សាសំណើមឲ្យត្រជាក់គល់បាទទី6ពេលឫស្សីចាប់ផ្ដើមសាយគុំបាទសូមឧស្សាហ៍ជ្រោយដីពូនគល់នោះទំពាំងនឹងមានលាស់កាន់តែច្រើនបាទបើមានស្លឹកចាស់បាទបើមានស្លឹកចាស់មែកចាស់បាទសូមបោសឬក៏ដុតចេញហើយយកទឹកបន្លត់ផែឫស្សីនឹងคลายជាជីបាទសម្រាប់ទំពាំងក្រោយដោះដាលបាទទី7ពូជឫស្សីខ្លះផ្ដល់ទំពាំងធំធំតែមិនសូវច្រើនទេដូចជាឫស្សីបៃតងជាដើមពូជខ្លះទៀតផ្ដល់ទំពាំងច្រើនតែទំពាំងតូចតូចដូចជាឫស្សីព្រិចជាដើម8បាទរដូវណាក៏ជារដូវល្អបាទសម្រាប់ដាំឫស្សីដែរបាទនៅរដូវភ្លៀងយើងមិនសូវពិបាកស្រោចទឹកទេបន្ទាប់ពីដាំហើយបើនៅរដូវប្រាំងត្រូវរក្សាគល់ឲ្យសើមដើម្បីឲ្យមានដុះទំពាំង9ឫស្សីមិនត្រូវដាក់ជីឲ្យបានលាស់ទំពាំងទេគឺត្រូវការតែដីនិងសំណើមប៉ុណ្ណោះបាទជីដែលល្អគឺផេះបាទដែលដុតស្លឹកនិងមែកឫស្សីដែលចាស់ចាស់ស្លាប់បាទដុតហើយចាក់ទឹករួចយកទៅលប់គល់វិញបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទដែលមានបំណងបាទចង់ដាំឫស្សីបាទហើយចុងក្រោយសូមជួយ like share បាទនិង subscribe ម្នាក់មួយផងបាទដើម្បីទទួលព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណច្រើន